ឧបមាថាយើងជានយោជៈជាបុគ្គលដែលឲ្យប្រាក់ខែអ្នកដតីដើម្បីធ្វើការឲ្យខ្លួនហើយយើងមានបុគ្គលិកពីរនាក់ធ្វើការឲ្យយើងបុគ្គលិកម្នាក់គាត់ចាត់ទុកក្រុមហ៊ុនហ្នឹងដូចក្រុមហ៊ុនរបស់គាត់អញ្ចឹងគាត់ស្រឡាញ់គាត់មើលថែទាំឃើញភ្លើងបើកចោលអីគាត់ទៅបិទដោយមិនបាច់ម្ចាស់នៅហ្នឹងក៏គាត់បិទទុបទឹកបន្ទប់អីគាត់ជួយសពបែបយ៉ាងអញ្ចឹងទូក្រៅពីការងារគាត់ក៏ដោយដោយឡែកមានបុគ្គលិកមួយទ
តើមួយណាដែលយើងនឹងគិតគូមុនគេបើសិនជាមានឱកាសដើម្បីពង្រឹងសមត្ថភាពអភិវឌ្ឍសមត្ថភាពរបស់បុគ្គលិកនឹងតើម្នាក់ណាដែលយើងនឹងគិតពិចារណាដើម្បីបញ្ជូនទៅរៀនបឹកវើននៅក្រៅប្រទេសក្តីនៅក្នុងប្រទេសក្តីចម្លើយគឺជាក់ស្ដែងណាស់គឺបុគ្គលិកដែលចាត់ទុកក្រុមហ៊ុនដែលឆ្លាញ់ការងារនិងក្រុមហ៊ុនដែលចាត់ទុកដូចជារបស់ខ្លួនឯងផ្ទាល់អញ្ចឹងអ្វីដែលខ្ញុំចែករំលែកនេះគួរយកទៅពិចារណាដែរសូមអរគុណ